ឯកឧត្តមស្នេហ៍ឯកបណ្ឌិតហ៊ុនម៉ាណែតបានអញ្ជើញចុះប្រជុំពិភាក្សាការងារនៅតំបន់ប្រតិបត្តិការសឹករងខេត្តពោធិ៍សាត់ឯកឧត្តមស្នេហ៍ឯកបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកកាលពីព្រឹកថ្ងៃទី17ខែតុលាឆ្នាំ2022ម្សិលមិញនេះបានដឹកនាំក្រុមការងារចុះបំពេញការងារនៅក្នុងទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តពោធិ៍សាត់យុទ្ធភូមិភាគទី5អញ្ជើញអមដំណើរមានវត្តមានឯកឧត្តមស្នេហ៍ឯកសំអូនមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី5មេបញ្ជាការរងនាយសេនាធិការនាយសេនាធិការរងនាយទាហានរងពលទាហានចំណុះយុទ្ធភូមិភាគទី5ឯកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតបានកោតសរសើរដល់កម្លាំងប្រតិបត្តិការសឹករងខេត្តពោធិ៍សាត់ដែលបានប្រឹងប្រែងអនុវត្តបានល្អប្រសើររាល់បទបញ្ជារបស់ថ្នាក់ដឹកនាំដែលបានដាក់ជូនកន្លងមកពិសេសបានចូលរួមយ៉ាងសកម្មសហការជាមួយអាជ្ញាធរគ្រប់លំដាប់ថ្នាក់អនុវត្តតាមក្រសួងសុខាភិបាលក្នុងការចូលរួមទប់ស្កាត់ពលករឆ្លងដែនពីថៃដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ចូលក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាកន្លងមកបានដោយជោគជ័យគួរជាទីមោទនៈ